នៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីការប្រើប្រាស់កម្មវិធី App ដើម្បី print វត្ថុដែលយើងសង់រួចនៅក្នុងវីដេអូទី 3 ជាបឋមយើងចូលទៅកាន់ File Open រួចរើសយក wrap.stl យើងឃើញថាវត្ថុនោះត្រូវបានបង្ហាញនៅក្នុងប្រអប់ឥឡូវនេះខ្ញុំត្រូវការ print វាម្ដង2ហេតុនេះហើយខ្ញុំត្រូវចម្លងវត្ថុនេះមួយទៀតខ្ញុំកំពុងតែតម្រៀបនិងលៃតម្រូវទីតាំងរបស់វត្ថុនេះដោយប្រើ function rotate សម្រាប់បង្វិលទិសដៅនិង function move ដើម្បីបំលាស់ទីរួចចុចម៉ៅខាងស្ដាំទៅលើវត្ថុរើសយក insert copy one copy បន្ទាប់មកខ្ញុំចុចយក place ដើម្បីឲ្យច្បាស់ថាវត្ថុទាំងពីរនោះបានស្ថិតលើផ្ទៃរាបក្រោយពីរៀបវត្ថុនោះបានរួចរាល់នៅក្នុងប្រអប់ចុចយក print preference រើសយក 0.2 mm សម្រាប់ Z resolution ដែលជាកម្រាស់ស្រទាប់នីមួយៗចំណែកត្រង់ File នេះគឺកំហាប់ដែលតម្រូវឲ្យម៉ាស៊ីនបំពេញទៅក្នុងវត្ថុឆ្នូតខ្មៅពេញនេះគឺបានន័យថាកំហាប់ 100% ឆ្នូតនេះគឺ 75% ហើយឆ្នូតនេះគឺ 50% ចុងក្រោយគឺ 25% ក្នុងការ print នេះខ្ញុំរើសយក 75% ហើយខ្ញុំទុក setting ផ្សេងទៀតនៅដដែលរួចចុចយក OK ហើយ option ទាំងនេះខ្ញុំក៏ទុកវានៅដដែលដែររួច OK ដើម្បីចាប់ផ្ដើម print នេះគឺជាសកម្មភាពនៃ 3D print ជាមួយនឹង Atlas 2 រយៈពេលជាក់ស្ដែងនៃការ print នេះគឺ 3 ម៉ោងខ្ញុំបានពង្លឿនវាឲ្យសល់ត្រឹម 4 នាទីជាងនៅចុងបញ្ចប់នៃវីដេអូនេះខ្ញុំនឹងបង្ហាញឲ្យឃើញថាវត្ថុនោះជាអ្វី
ឥឡូវនេះយើងឃើញថាវត្ថុនេះបាន print រួចហើយវត្ថុនេះគឺជាឧបករណ៍ត្រូល laptop ឲ្យវាមានខ្យល់ចេញចូលធ្វើឲ្យកាត់បន្ថយកម្ដៅវាជាគំនិតច្នៃប្រឌិតរបស់កូនសិស្សម្នាក់នៅសាលាអន្តរជាតិ Liger